អសតជីលោកបាចំនួនគូក្បាលនឹងបង្កើនការចងចាំថើងឯអ្នកទាំងអស់គ្នាមិនគឺស្ដាប់ខ្ញុំនិយាយអត់ខុសទេគឺយើងមិនខ្វាន់តែទៅហៀនមកមុខគេនៅសកលវិទ្យាល័យបោះយើងប៉ុន្តែគួរតែពេលមួយដែលយើងចូលរួមនឹងសកម្មភាពផ្សេងៗអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ឮខ្ញុំធ្វើវីដេអូតាក់ទងជាមួយនឹងការធ្វើការងារស្ម័គ្រចិត្តការធ្វើ internship ឬមួយក៏ការទៅចេញ program ឬក៏ overseas workshop មួយចំនួនជាដើមក៏ប៉ុន្តែសម្រាប់ថ្ងៃនេះ